ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះនាំបងប្អូនទាំងអស់គ្នាមកកាន់វីដេអូទី4ដែលនិយាយអំពីអក្សរទី4នៅក្នុងភាសាអង់គ្លេសគឺអក្សរ D អក្សរ D ដោយដែលបងប្អូនបានឃើញហើយនេះគឺជា capital D អក្សរធំ D គេសរសេរបែបហ្នឹងហើយនេះគឺជា small d ឬក៏ lower case d ដែលគេសរសេរបែបនេះបាទហើយរបៀបសរសេរគឺខ្ញុំនឹងប្រាប់នៅ slide បន្តទៀតអឺយើងឃើញវីដេអូនេះមួយឃើញឆ្កែនេះកំពុងតែវិលមុខអញ្ចឹងមានពាក្យមួយដែរគឺ dizzy dog dizzy dog អញ្ចឹង dog គឺឆ្កែ dizzy គឺវាឈឺក្បាលវិលមុខអីចឹងណាបាទអញ្ចឹងអានេះគឺជាពាក្យតំណាងអញ្ចឹងមកមើលទាំងអស់គ្នា D sound d អូខេអញ្ចឹងបើសិនជាច្រៀងអាហ្នឹងគេថាច្រៀងបែបនេះថាដដអញ្ចឹងណាអញ្ចឹងអាពេលដែលយើងថាដហ្នឹងគឺយើងអាចរៀនបានណាដដដដ dog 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 desk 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 dark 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 doll dog desk dark doll dog desk dark អញ្ចឹង doll នេះគឺជាលក្ខណៈតុក្កតាខ្លះទៅក៏បែបលក្ខណៈតុក្កតាកូនក្រមុំឬក៏អីចឹងអាហ្នឹងគឺ doll ហើយdog dog នេះគឺយើងដឹងទាំងអស់គ្នាបាទហើយ desk គឺតុយើងធ្វើការណាបងប្អូនបាទហើយ dark គឺទាបងប្អូនឃើញហ្នឹងទាបាទhow to write បាទ how to write របៀបសរសេរ how to នេះគឺរបៀបធ្វើអីមួយអញ្ចឹងបងប្អូន how to write របៀបសរសេរអញ្ចឹងអក្សរ D យើងមើលទាំងអស់គ្នាយើងទៅពីលើចុះក្រោមពីលើចុះក្រោមមួយបាទហើយ number 2បាទភ្ជាប់មកគឺជាការស្រេចអក្សរ D ហើយចំពោះអក្សរ D តូចទី1យើងមើលតាមស្នាមគំនូរបស់ខ្ញុំទី1ឡើងលើហើយយើងគូសពីលើចុះក្រោមមកវិញមកជាន់2ជាន់អញ្ចឹងទៅបាទចាំមើលណា1ឡើងលើចុះក្រោមបាទអញ្ចឹងយើងបានអក្សរ D តូចហើយអញ្ចឹងពាក្យតំណាងវា dinosaurs dinosaur គឺនេះយើងឃើញណាមានរូបភាពតំណាងដែរ the letter D positions បាទគឺទីតាំងដែលអក្សរ D ភាគច្រើនវានៅតើនៅក្នុងពាក្យអក្សរ D វានៅកន្លែងណាខ្លះ beginnings នៅខាងដើមក៏មានដែរគឺជា strong start គឺភាគច្រើនគឺយើងចាប់ផ្ដើមដោយសំឡេងវារៀងខ្លាំងដែរអញ្ចឹង dog drive ឃើញទេបាទ middle ហ្នឹងគឺ blend easily អាហ្នឹងវាលក្ខណៈថា blend ហ្នឹងគឺគេភ្ជាប់ពីពាក្យប្រកបចូលគ្នាដូចអានេះ ladder under អីចឹងទៅអញ្ចឹងវានៅក៏នៅក្នុងដែរអញ្ចឹងណាបាទហើយមួយទៀតគឺ ant នៅខាងចុងក៏មានដែរគឺភាគច្រើននៅ past tense verbs គឺកិរិយាសព្ទអតីតកាលអីហ្នឹងគឺច្រើនគឺមាន D ហើយបាទដូចបងប្អូនធ្លាប់រៀនទៅជ្រៅជ្រះបន្ថែមទៀតនេះគឺដឹងហើយបាទវាមាន play តាមពិតពាក្យ play ហ្នឹងគឺធម្មតាទេគាត់ថាជាតម្រងអតីតកាលទៅគឺមាន ed ចឹងទៅអញ្ចឹង ed គឺនៅខាងចុងហើយពាក្យមួយចំនួនក៏មាន d នៅខាងចុងដែរដូចពាក្យ red ពណ៌ក្រហមអីចឹងទៅបាទអញ្ចឹងអក្សរ D ខ្ញុំប៉ុណ្ណឹង